អាទិភាពខ្ពស់បំផុតគឺបញ្ចប់សង្គ្រាមកម្ពុជា-ថៃឲ្យបានឆាប់បំផុតនិងការពារប្រជាពលរដ្ឋស៊ីវិល។ លោក វ៉ាង វិនប៊ីន ឯកអគ្គរដ្ឋស្ថានទូតចិនប្រចាំនៅកម្ពុជាបានឲ្យដឹងនៅថ្ងៃទី15 ខែធ្នូម្សិលមិញថា អាទិភាពខ្ពស់បំផុតគឺបញ្ឈប់សង្គ្រាមនិងការពារពលរដ្ឋស៊ីវិល។ លោកនិយាយដោយសេចក្តីសង្ឃឹមថា ភាគីទាំងកម្ពុជាថៃនឹងអត់ធ្មត់ជាអតិបរមាចាត់គ្រប់វិធានការដើម្បីឈានទៅបទឈប់បាញ់ឲ្យបានកាន់តែឆាប់បំផុត ដើម្បីកសាងសន្តិភាពនិងស្ថិរភាពនៅតាមព្រំដែននិងដើម្បីផលប្រយោជន៍ប្រជាជន។ បើតាមឯកអគ្គរដ្ឋទូតនៅភ្នំពេញ ប្រទេសចិនគឺនឹងបន្តធ្វើអ្វីៗគ្រប់យ៉ាងតាមដែលអាចធ្វើបាន ដើម្បីលើកកម្ពស់ការសន្ទនាឈានទៅការកសាងសន្តិភាព ហើយចិននឹងបន្តដើរតួនាទីស្ថាបនាតាមវិធីរបស់ខ្លួនក្នុងការនាំមកនូវបទឈប់បាញ់រវាងកម្ពុជាថៃដើម្បីកសាងសន្តិភាព។ ការចេញសារអំពាវនាវរបស់លោក វ៉ាន់ វិនប៊ីន ធ្វើឡើងក្រោយអ្នកនាំពាក្យក្រសួងការបរទេសចិនបានចេញសេចក្តីថ្លែងការណ៍ជំរុញឲ្យថៃនិងកម្ពុជាបញ្ឈប់ការបាញ់គ្នាជាបន្ទាន់ ដើម្បីជៀសវាងសង្គ្រាមរីករាលដាលកាន់តែធំដោយចិនសន្យាថានឹងចូលរួមសម្របសម្រួលដើម្បីនាំយកសន្តិភាពមកវិញ។ តាមរយៈប្រតិកម្មនេះ មហាអំណាចចិនសង្ឃឹមថាកម្ពុជាថៃបញ្ឈប់ការប្រយុទ្ធគ្នានិងបន្ថយភាពតានតឹងឲ្យបានឆាប់បំផុត។ អ្នកនាំពាក្យក្រសួងការបរទេសចិនលោកកៅជាគួនបាននិយាយថា ចិននឹងបន្តដោយមើលលើឆន្ទៈរបស់ភាគីទាំងពីរក្នុងការធ្វើការឲ្យអស់ពីសមត្ថភាពដើម្បីជំរុញការចរចាដើម្បីសន្តិភាពនិងដើរតួនាទីស្ថាបនាតាមរបៀបរបស់យើងដើម្បីនាំមកនូវបទឈប់បាញ់និងការស្ដារសន្តិភាពរវាងប្រទេសទាំងពីរ។